ច្រើនខ្លាំងណាស់នៅក្នុងថ្ងៃពិធីមង្គលការបងអូនថ្លៃអ្នកឧកញ៉ាលេងនវត្រាចូលរួមថាវិការបាទជូនដល់តារាចម្រៀងល្បីល្បីចំនួន4រូបនិងក្រុមភ្លេងនៅទឹកប្រាក់រហូតទៅដល់បងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះអ្នកឧកញ៉ាលេងនវត្រាលោកបានចំណាយថាវិការយ៉ាងច្រើននៅក្នុងការជួលតារាចម្រៀងរបស់ផលិតកម្មផ្ទាល់ខ្លួនក៏ដូចជាកម្ពុជាតារាចម្រៀងល្បីល្បីមកពីក្រៅពីផលិតកម្មរបស់លោកផងដែរការចំណាយថាវិការយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍បងប្អូនស្រីពៅសំណប់ចិត្តបាទរបស់ភរិយាលោកធ្វើឲ្យមហាជនជាច្រើនមានការផ្ទះផ្អើលជាមួយនឹងវត្តមានកម្ពុជាតារាចម្រៀងល្បីល្បីប្រចាំប្រទេសបាទដែលមានដូចជាលោកខាំរាស្រីមុនលោកព្រាបសង្វាត់កញ្ញាតនច័ន្ទសីមាព្រមទាំងលោកខាំនិងមានតារាចម្រៀងផ្សេងៗជាច្រើនទៀតបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីថ្ងៃទី23ខែមករាឆ្នាំ2021ទើបតែកន្លងផុតទៅប៉ុន្មានថ្ងៃនេះគឺឃើញវិធីមង្គលការមួយបានរៀបចំតុបតែងធ្វើរោងពិធីបើមើលទៅពិតជាស្រស់ស្អាតតាក់ទាញយ៉ាងខ្លាំងរហូតមានការលើកឡើងនិងសរសើរជាច្រើននៅក្នុងបើមង្គលការនេះកូនកំឡោះត្រូវបានគេស្គាល់ឈ្មោះថាបាទសៀងវ៉ាន់ដេតនិងកូនក្រមុំមានឈ្មោះថាបាទឈឿនស្រីដែនមួយវិញទៀតកូនក្រមុំបាទត្រូវជាប្អូនស្រីពៅរបស់ភរិយាអ្នកឧកញ៉ាលេងនវត្រាផងដែរមិនត្រឹមតែប៉ុណ្ណោះទេបាទគ្រប់គ្នាក៏មានការចាប់អារម្មណ៍ផងដែរនៅមុខរោងអាពាហ៍ពិពាហ៍មង្គលការនេះបាទគឺលេងសុទ្ធតែរថយន្តស៊េរីទំនើបទំនើបតម្លៃថ្លៃថ្លៃក៏ពពកជាច្រើនគ្រឿងបាទមើលទៅពិតជាអធិកអធមយ៉ាងខ្លាំងមិនសរសើរមិនបានឡើយចំពោះការរៀបចំកម្មវិធីពេលល្ងាចនៃវិធីមង្គលការនេះគេឃើញសុទ្ធតែអ្នកចំនួនល្បីល្បីនិងបុគ្គលល្បីល្បីជាច្រើនទូមានដូចបាទជាអ្នកឧកញ៉ាឌួងចាយអគ្គនាយកបាទ Fresh New បាទលោកគីតិចតារាចម្រៀងបាទលោកព្រាបសវ័តភរិយាលោកប៉ែនចំរងកញ្ញាតនច័ន្ទសីមាលោកយឹមតាស្រង់លោកខេមរៈស្រីមុនកូនប្រុសបាទលោកព្រាបសវ័តវងឋានន្តចន់ច័ន្ទលក្ខណាហេងឡុងរួមទាំងបាទបងប្អូនត្រកូលលេងបាទនិងបុគ្គលល្បីល្បីជាច្រើនផ្សេងទៀតនៅក្នុងឈុតសម្លៀកបំពាក់ស្អាតស្អាតឥតផ្ទះភ្នែកកាន់តែមានការផ្ញើផ្អល់នឹងញាក់សាច់បំផុតថែមទៀតនោះនៅក្នុងកម្មវិធីនេះគេឃើញលោកយឹមតាស្រង់បាននាំពាក្យរបស់អ្នកឧកញ៉ាលេងនវត្រាឲ្យប្រកាសរឿងគួរឲ្យផ្ញើផ្អល់និងចាប់អារម្មណ៍មួយទៀតថាអ្នកឧកញ៉ាលេងនវត្រាបាទសូមជូនថវិកាមួយចំនួនជូនដល់បងព្រាបសវត្តចំនួន $5,000កញ្ញាចកតនច័ន្ទសីមា $5,000លោកខេមចំនួន $5,000ហើយអ្នកបាទក្រុមភ្លេងទាំងអស់ចំនួន$5,000ព្រមទាំងលោកខេមរៈស្រីមុន $5,000ផងដែរនៅក្នុងការចំណាយថវិកាយ៉ាងច្រើនបាននៅក្នុងថ្ងៃបារៀបវិហមង្គលការបងប្អូនស្រីពៅរបស់អ្នកឧកញ៉ាលេងនវត្រាបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងតាមបីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like